បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំសាកថត screen មិនដំបូងជាងគេគឺថតដោយកម្មវិធី software Camtasia 9 software នេះបានគេណែនាំឲ្យ crack ស្រាប់ហើយថ្ងៃនេះខ្ញុំក៏សូមចេញ video clip មួយនេះដើម្បីណែនាំបងប្អូនដែលរៀនថត screenគឺថតកញ្ចក់ទូរទស្សន៍កញ្ចក់កុំព្យូទ័ររបស់យើងនេះយើងនឹងថតបានសកម្មភាពអ្វីអ្វីដែលយើងកំពុងតែធ្វើនៅលើមុខ screen គឺមុខកញ្ចក់កុំព្យូទ័ររបស់យើងនេះដូច្នេះយើងមុននឹងថតបាន screen នេះយើងអាច download កម្មវិធី software នេះតាមរយៈ2គឺទី1យើងអាចចូលទៅទំព័រ website មួយរបស់ជនជាតិយួននេះ cntqn.com ចូលទៅក្នុងនឹងហើយគេមានបង្ហាញយើងនៅ software និងរបៀប crack វាដើម្បីឲ្យប្រើបានរហូតជាងមិនបាច់បង់លុយដើម្បីទិញឯងគឺខាងក្រោមនេះមានlink សម្រាប់យើង download ពីគឺ link នេះ download ពី Google Drive និង link មួយនេះ download តាមរយៈ App Store អញ្ចឹងយើងចូលទៅ download រួចហើយយើងដំឡើងវាឥឡូវនេះខ្ញុំណែនាំរបៀបដំឡើងគឺខ្ញុំបាន download រួចមកហើយនេះគឺជាកម្មវិធី Camtasia 9.0.4 យើង download មកហើយយើងនឹងឃើញកម្មវិធីដែលត្រូវប្រើនោះមាន3គឺ1កម្មវិធីដំឡើងនេះទី2 file នេះសម្រាប់យើង crack វាហើយនឹង file មួយនេះសម្រាប់ crack ដែរជាយើង crack មានពីររបៀបឥឡូវយើងដំឡើងវាគឺខាងនេះខាងលើនេះបើបងប្អូនណាចេះភាសាវៀតណាមអ្នកអាចចូលមើលនៅការណែនាំរបស់គេមានវីដេអូណែនាំតាមភាសាវៀតណាមតែខ្ញុំអត់ប្រើនេះទេគឺខ្ញុំណែនាំមកវិញដោយភាសាខ្មែរកន្លែងនេះជា file សម្រាប់ជាងដំឡើងជាងបើកត្រង់នេះរួចហើយយើងចាំដំឡើងដោយសារខ្ញុំបានដំឡើងរួចហើយដូច្នេះខ្ញុំអាចដំឡើងទៀតទេបងប្អូនអាចដំឡើងខ្លួនឯងហើយរបៀប crack វាទី1អត់ទេមានតែមួយរបៀបប៉ុន្តែរបៀបពីជំហានជំហានទី1យើងបើក file នេះឡើងបើក file នេះហើយយើង copy 5បន្ទាត់នេះយើង copy ហើយយើងចូលមកខាង drive C យើងមក window បើក window រួចហើយយើងរក folder system 32រួចមកយើងរក folder driveDrivers ហើយចូល folder etc etc ព្រោះយើងបើក file host នេះឡើងបើក file host នេះខ្ញុំ fast ទៅចូលដូចជាខ្ញុំអាន pass រួចហើយ fast ទៅចូល fast កន្លែងនេះ copy មិញ fast វាមកកន្លែងនេះវិញរួចហើយយើង save ដូច្នេះខ្ញុំធ្វើរួចហើយខ្ញុំមិនបាច់ធ្វើមកវិញទេនេះជាចប់ជំហានទី1នេះដល់ជំហានទី2ជំហានទី2គឺយើងត្រឡប់មក folder ដែលយើង download មកនេះយើង copy file reginfo.ini យើង copy វាពីវាហើយយើងចូលមកខាង drive C ដដែលប៉ុន្តែក្នុង drive C នេះយើងត្រូវបើកនៅ
กรรมธีได้เวียบังกับนกน้องนี่เป็นโฟลเดอร์จะจะบังกับนกกระดมในจึงจะแบบเวลาสั้นกน้องนู้ยังเคยโฟลเดอร์โปรแกรมดัตเตอร์ยังแบบเวลาโดยเฉพาะยังโจทย์โฟลเดอร์เท็กซ์มิดให้ยังโจทย์โฟลเดอร์คัมทัชยาสตูดิโอส9ហើយយើងផាត់ផាត់អាហ្វាយដែលយើង copy មកនេះចូលនេះខ្ញុំបាន copy រួចហើយយើងផាត់ចូលមកនេះគឺផាត់ដាក់ពីលើតែម្ដងវាមាន file នេះស្រាប់ហើយប៉ុន្តែយើងផាត់ពីលើវាតែម្ដងនេះជាការស្រេចនេះយើងក្រាក់រួចហើយយើងក្រាក់កម្មវិធីវាបានហើយឥឡូវយើងបើកកម្មវិធីវាឡើងក្រាក់ចូលហើយបើកកម្មវិធីវាឡើងជាងអាចបើកម្ដងទៀតក៏បានប៉ុន្តែខ្ញុំកំពុងតែថត screen ដោយកាមេរ៉ា share រួចហើយជាងអាចយើងមិនអាចបើកទៀតទេបើទៀតខ្លាចវាជន់គ្នាហើយយើងបើកសាកមួយសិនសាកមួយនេះយើងអាចចូលមកប្រើប្រាស់វាបានប៉ុន្តែយើងចង់ដឹងថាវាប្រើបានរហូតឬក៏គ្រាន់តែឲ្យយើងសាក30ថ្ងៃបើយើងក្រិចមិនបានទេវាឲ្យយើងប្រើតែ30ថ្ងៃឥឡូវយើងចូលមើលនៅកម្មវិធីរបស់វាយើងមើលអក្សរ about Camtasia ហើយយើងឃើញនៅទំព័រ1ដែលវាប្រាប់ថានេះ Camtasia 9.0.4ហើយយើងឃើញអក្សរថា multi user license បានន័យថាយើងអាចប្រើប្រាស់វាបានរហូតហើយបើមិនជាងទេវាដាក់ថាយើងអាចប្រើបានតែ30ថ្ងៃអានេះវាដាក់ថា multi user បានន័យថាយើងប្រើបានច្រើនគ្នារហូតហើយទោះបានន័យថាការក្រិចរបស់យើងវាសម្រេចហើយអូខេចឹងយើងបិទកម្មវិធីនេះសិនមកយើងចង់សាកយើងចង់សាកបន្តិចសិនតើវាអាចទៅឬមិនទៅឧទាហរណ៍យើងមកទីនេះយើងដាក់នៅវីដេអូរមួយធ្វើកម្មវិធីអីផ្សេងផ្សេងទីយើងអាចដាក់កម្មវិធីយើងវីដេអូរមួយសំឡេងរមួយរូបភាពអីទៅតាមដែលយើងចង់ធ្វើនោះយើងដាក់ចូលនេះយើង import media ចូលឧទាហរណ៍ខ្ញុំ importនៅកម្មវិធី1ដាក់រូបចូល1ហើយយើងទាញចុះយកមកដាក់ខាងក្រោមនេះនឹងវាពេញវីដេអូតែម្ដងហើយយើងអាច import ផ្សេងផ្សេងទៀតអ៊ីមផតបទចម្រៀងយើងអាចយកបទចម្រៀងណាដាក់ចម្រៀងមកដាក់ខាងក្រោមទីមកទៅតិចហើយយើងបើក design យើង design រួចហើយព្រោះមកយើងអាចដាក់ logoi pop logo thì hỏi yên i pop logo nè chỗgo rồi thôi. Lấy những bậc sạc mà.
ើងអាច design ផ្សេងផ្សេងទៀតដូចជា transmission ឲ្យវីដេអូនេះយើងអាចដាក់វាខាងដើមក៏បានខាងដើមវីដេអូមួយនេះនេះម្ដងហើយខាងចុងរបស់វាខាងចុងមានផ្សេងផ្សេងយើងអាចមួយនេះក៏បានដាក់មកខាងចុងហើយ logo ដាក់ design កម្មវិធីផ្សេងផ្សេងដូចជាមួយនេះសាក់ម្ដងនេះកពួតថ្លៃ8400កាត់ឡូជាងយើងឃើញថា design ប៉ុណ្ណេះវាគ្រប់ល្មមដោយការសាក់នេះហើយឥឡូវយើងចូលទៅ render វា render គឺបញ្ចេញនៅវីដេអូយើងយកវីដេអូនេះបញ្ចេញទៅជាវីដេអូមួយផ្សេងដើម្បីយើងប្រើប្រាស់ថ្ងៃក្រោយឥឡូវយើងចង់ render វាយើងចូលនឹងខ្លែង share នេះហើយយើងអាច render ទៅកម្មវិធីផ្សេងផ្សេងយើងដាក់ទៅ Google Drive ឬមួយទៅ YouTube ទៅម្ដងអានេះផុសនៅ YouTube ទៅម្ដងឬមួយទៅ Vimeo screen.com screencap.com ឬមួយយើងដាក់សារវីដេអូនេះនៅក្នុងកុំព្យូទ័រយើងចូលកន្លែងនេះ local file ចំណចាំទុកនៅអានេះវាសួរថាវាប្រាប់ថាកម្មវិធីយើងវាមិនតាន់បានក្រាស់ជុំចូលទេប៉ុន្តែអានេះវាសួរអីសួរថាយើងបានក្រាស់ដូចខាងលើអមិញហើយអញ្ចឹងយើងមិនចាំបាច់ខ្វល់រឿងទេយើងអូខេទៅអញ្ចឹងហើយវាឲ្យយើងចាប់ផ្ដើមដាក់ file ដើម្បីយើង render ចេញនេះយើងអាចជ្រើសរើសយក file ណាដែលយើងចង់បានតទៀតហើយកន្លែងនេះយើងអាចដាក់ឈ្មោះ file ឈ្មោះ file ដូចជាយើងដាក់ថា crash camtasia ហើយយើងជ្រើសកន្លែង try ដែលយើងចង់ដាក់នៅវីដេអូនេះខ្ញុំដាក់នៅ try e បើយើងចង់បដូរយើងអាចចូលត្រង់នេះបានបដូរបានហើយយើងចុច finish ហើយយើងរងចាំបាទរងចាំការ render របស់វាវា render អស់ 100% នឹងឲ្យយើងនៅវីដេអូថ្មីមួយឯងក្នុងរយៈពេលរងចាំនៅការ render របស់ Camtasia នេះខ្ញុំនិយាយបន្ថែមអំពី Camtasia នេះដែរគឺថា Camtasia នេះយើងអាចថត screen នេះបានពីរយ៉ាងគឺយើងថត full screen គឺថតទាំងអស់ពេញ screen តែម្ដងហើយរួមមកយើងថតតាមចន្លោះ screen មានន័យថាយើងជ្រើសយក screen មួយដុំណាដែលយើងចង់ថតឧទាហរណ៍យើងថតតែត្រង់កណ្ដាលឬខាងឬមួយខាងជ្រុងមួយជ្រុងណាអីចឹងក៏បានអានឹងតែកម្មវិធីខ្ញុំកំពុងថតនេះគឺថត full screen ថត full screen នេះគឺថតពេញ monitor របស់ computer តែម្ដងហើយកម្មវិធីកាំតាស្គ្រីននេះបើបងប្អូនណាថតចង់បានអាចចូលទៅក្នុងlink ដែលខ្ញុំដាក់ខាងក្រោមវីដេអូនេះក៏បានឬមួយ comment ក្រោមវីដេអូនេះក៏បានខ្ញុំនឹងផ្ញើ email ទៅឲ្យក៏បាននេះបើបងប្អូនណាត្រូវការហើយវាមានកម្មវិធីណែនាំយើងក្រាច់វាស្រាប់មិនចឹងយើងចង់បានណានៅកម្មវិធីនេះយើងអាចចូលមើលក្នុងវីដេអូក្រោមនេះខ្ញុំដាក់ link ខាងក្រោមនេះខាងក្រោមវីដេអូនេះឲ្យបងប្អូនយើងដែលចង់បាន
អំពីកម្មវិធីនេះខ្ញុំទើបតែប្រើមិនដំបូងក៏ខ្ញុំមិនសូវបានស្គាល់អំពីកម្មវិធីរបៀបប្រើវាឲ្យបានល្អយ៉ាងណាទេអានឹងចាំខ្ញុំសិក្សាតាមក្រោយហើយមានទីលណាខ្ញុំនឹងណែនាំបងប្អូនប្រើបន្តទៅទៀតយើងចាំវីដេអូនេះ render អស់ហើយមើលតើយើងប្រើវីដេអូនេះបានឬអត់លើខ្ញុំបើកនៅវីដេអូមួយដែលខ្ញុំបានធ្វើរួចហើយមកខាងនេះគឺវីដេអូដែលខ្ញុំធ្វើសាប់អំបញ្ញមិញហិសាប់សាប់មុនហ្នឹងចាំវីដេអូកំពុងrender នេះវាមិនតន់ហើយតែប៉ុន្តែវីដេអូដែលខ្ញុំកំពុងសាប់នេះកំពុងមើលនេះគឺសាប់អំបញ្ញមិញអាហ្នឹងថតខ្ញុំថតតែទៀតទៀតកណ្ដាល screen ទេអត់ថតអស់ពេញ screen ទេបាទឃើញថាឥឡូវrender រួចហើយវាបញ្ចេញវីដេអូយើងឲ្យមើលតែម្ដងបើយើងចង់មើលតាមរយៈ e internet នេះក៏បាននេះយើងអាចចុចចុយខ្លែងនេះម្ដងហើយយើងមើលទៅវីដេអូនេះយើងអត់ឃើញតាមអក្សរ text mix នៅកណ្ដាលវីដេអូទេបើនេះថាការ track របស់យើងនេះបានសម្រេចហើយតែក៏ចំណេះខ្ញុំក៏សូមមួយបានទៀតបាត់នៅវីដេអូនេះក្នុង destination បាទនេះបានន័យថាយើង render រួចហើយយើងបញ្ចប់ទៅហើយយើងអាចបិទវានេះយើងចង់ទុកនៅកម្មវិធីនេះក៏បានបើមិនទឹកក៏បានដែរស្ដាយនេះយើងបាទសូមជម្រាបលាសូមអរគុណ